ត្រឹមថ្ងៃទី5វិច្ឆិកាបដោះស្រាយរឿងនេះមិនបានទេក្លឹបបាសេឡូណានឹងប្រឈមខ្សែធនហើយក្លឹបយកបាសេឡូណាប្រឈមនឹងខ្សែធនលើផ្នែកហិរញ្ញវត្ថុប្រសិនណាមិនអាចសម្រួលបន្ទុកចំណាយលើថ្លៃពលកម្មសម្រាប់កីឡាករបានតាមរយៈរបាយការណ៍ពី AOC1 បានចុះផ្សាយថាក្លឹបកំពុងស្ថិតក្នុងការចរចាជាមួយកីឡាករដើម្បីកាត់ថ្លៃពលកម្មប្រមាណ 30% របស់ពួកគេដែលស្មើនឹងទំហំចំណាយប្រមាណ190លានអូរ៉ូប៉ុន្តែបើគិតត្រឹមថ្ងៃទី5វិច្ឆិកាឆ្នាំ2020នេះដោះស្រាយមិនចេញទេនោះក្លឹបនឹងរងហានិភ័យខ្ពស់លើផ្នែកហិរញ្ញវត្ថុរហូតខ្សែធននាខែមករាឆ្នាំបន្ទាប់ទៀតគួរបញ្ជាក់ថាមូលហេតុដែលក្លឹបស្ថិតនៅតំបន់កាតាឡូញ៉ារងទុក្ខលំបាកខ្លាំងលើផ្នែកហិរញ្ញវត្ថុបែបនេះក៏ដោយសារมันអាចទទួលចំណូលពីអ្នកចូលរួមទស្សនាក្នុងកីឡាឋាននិងចំនួនមួយផ្នែកទៀតនៅសារមន្ទីរក៏ដូចជាហាងលក់ទំនិញផ្សេងៗគួររំលឹកថាបាសេឡូណាស្ថិតនៅក្រៅបញ្ជី Top 10ដោយឈរនៅលេខ12នៅតារាង La Liga មាន8ពិន្ទុក្រោយឈ្នះ2ស្មើ2និងចាញ់2កូរ៉ូណាក៏ខ្លាចស្លាតាន់ដែរលោកព្រះស្លាតាន់ចេញសារមួយយ៉ាងលោចដាស់តឿនអ្នកគ្រប់គ្រងឲ្យការពារខ្លួនពីជំងឺ COVID-19 កីឡាករឆ្នាំឈ្មោះស្លាតាន់អ៊ីប្រាហ៊ីមម៉ូវីងបានធ្វើតេស្តឃើញរោគសញ្ញាវិជ្ជមាននៃជំងឺ COVID-19 កាលពីថ្ងៃទី24ខែកញ្ញាកន្លងទៅតែបន្ទាប់ពីសម្រាប់ព្យាបាលអស់រយៈពេល15ថ្ងៃស្លាតាន់ក៏បានយកឈ្នះលើវីរុសមួយនេះកាលពីពេលថ្មីៗកន្លងទៅលោកព្រះស្លាតាន់ក៏បានបង្ហោះសារនៅលើបណ្ដាញសង្គមដើម្បីដាស់តឿនដល់អ្នកគាំទ្រឲ្យធ្វើការការពារខ្លួនកុំឲ្យឆ្លងវីរុស COVID-19 ត្បិតពួកគេមិនមែនជាស្លាតាន់វីរុសកូវីដ-19ហ៊ានមកប្រជែងជាមួយខ្ញុំតែខ្ញុំគឺជាអ្នកឈ្នះតែអ្នកទាំងអស់គ្នាមិនមែនជាស្លាតាន់ឡើយដូច្នេះកុំចង់ប្រជែងជាមួយនឹងវីរុសធ្វើអីអ្នកទាំងអស់គ្នាត្រូវតែគោរពច្បាប់ដូចជាត្រូវពាក់ម៉ាស់និងរក្សាគម្លាតពីគ្នាធ្វើដូច្នេះទៅពួកយើងអាចយកឈ្នះលើវីរុសនេះបាននេះបតាមសារបង្ហោះនៅលើបណ្ដាញសង្គមរបស់លោកសាឡាតាន់ Ancelotti បញ្ចូលមូលហេតុដែលបានដាក់កីឡាករសំខាន់មួយរូបចូលលេងក្រោយចាញ់ Newcastle គ្រូបង្វឹកក្រុម Everton លោក Carlo Ancelotti បាននិយាយថា Jordan Pickford នឹងបង្ហាញវត្តមាននៅក្នុងជម្រើស11នាក់ដំបូងក្នុងជំនួបទល់នឹង Manchester United នាចុងសប្តាហ៍នេះបន្ទាប់ពីរូបគេត្រូវអង្គុយកៅអីបំរុងនៅក្នុងការប្រកួតបរាជ័យទល់នឹង Newcastle ដោយលទ្ធផល2-1លោក Ancelotti បានជ្រើសរើសអ្នកចាំទី Robin Olsen ដែលត្រូវបានខ្ចីជើងពីក្លឹប Roma កាលពីរដូវក្តៅកន្លងទៅសម្រាប់ជម្រើសដំបូងក្នុងការប្រកួតនៅទឹកដី Street Champions ជុំវិញការដាក់ Pickford នៅកៅអីបំរុងលោក Ancelotti បាននិយាយថាវាគ្រាន់តែជាការផ្ដល់ពេលវេលាឲ្យ Robin ដើម្បីបង្ហាញពីគុណភាពរបស់គេដើម្បីបង្ហាញថាគេជាផ្នែករបស់ក្រុមគេជាអ្នកចាំទីដ៏ល្អម្នាក់ពេលនេះចូដិននឹងត្រឡប់មកវិញអូលសិននឹងលេងសាជាថ្មីនៅក្នុងប្រកួតផ្សេងប៉ុន្តែមិនមែនទល់នឹង Manchester United នោះទេវាមិនមែនជាបញ្ហានោះទេនៅក្នុងអាជីពរបស់ខ្ញុំចូលចិត្តឆ្លាស់កីឡាករដូចជាអ្នកចាំទីដូចជាអ្នកដតីផងដែររឿងម៉ាឌ្រីដនិង Liverpool អមមិនស្ទើក្រោយ Bayern Munich ត្រៀមដកសំណើផ្ដល់កុងត្រាថ្មីសម្រាប់តារាឆ្នាំខ្លួនម្នាក់ប្រធានក្លឹបលោក Herbert Henner បាននិយាយថាក្រុម Bayern Munich កំពុងត្រៀមដកសំណើផ្ដល់ជូនរបស់ពួកគេក្នុងការបន្តកិច្ចសន្យាថ្មីមួយផ្សេងទៀតសម្រាប់កីឡាករ David Alaba ជាក់ស្ដែង Alaba បានបង្ហាញខ្លួនជិត400ប្រកួតសម្រាប់ក្រុម Bayern Munich និងអាចឈ្នះពានរង្វាន់ធំៗចំនួន17ចាប់តាំងពីបានបង្ហាញខ្លួនលើកដំបូងនៅឯទឹកដី Allianz Arena នៅក្នុងឆ្នាំ2010មកតែទោះជាយ៉ាងណាកីឡាករវ័យ28ឆ្នាំរូបនេះនឹងត្រូវផុតកុងត្រាក់នៅរដូវក្តៅឆ្នាំក្រោយហើយវាត្រូវបានគេយល់ថាមានក្រុមធំៗនៅព្រីមៀរលីកមួយចំនួនរួមទាំង Liverpool ផងដែរកំពុងប្រកួតប្រជែងគ្នាដើម្បីចុះហត្ថលេខាលើខ្សែការពាររូបនេះប៉ុន្តែទោះជាយ៉ាងណាក្រុម Bayern Munich ហាក់អស់សង្ឃឹមក្នុងការរក្សាអាឡាបាឲ្យស្នាក់នៅក្លឹបបន្តទៀតបន្ទាប់ពីការចរចាលើកិច្ចសន្យាថ្មីតែងតែទទួលបានផលអវិជ្ជមានហើយប្រធានក្លឹបលោក Henner ឥឡូវនេះបានបញ្ជាក់យ៉ាងច្បាស់ថាការផ្ដល់ជូនកុងត្រាថ្មីនឹងមិនមានទៀតនោះទេសម្រាប់កីឡាកររូបនេះហើយចំពោះការលើកឡើងបែបនេះវាហាក់បានផ្ដល់ឱកាសឲ្យកាន់តែច្រើនបន្ថែមទៀតសម្រាប់ក្រុម Liverpool ក៏ដូចជាក្រុម AS ស្ប៉ាញ Real Madrid ផងដែរខណៈពួកគេកំពុងសម្លឹងស្វែងរកជំរើសខ្សែការពារម្នាក់ដើម្បីមកជួយសម្រាលបញ្ហារបួសកីឡាករដែលកំពុងកើតមាននៅក្នុងក្រុមរបស់ពួកគេស្ប
Spurs អាចនឹងប្រើជម្រើសដូចមួយអ្នកបែបនេះទល់នឹងប្រៃថុនខណៈអាលីនឹងបែលត្រូវអង្គុយបំរុង បរាជ័យ ក្នុងការប្រកួតទៅនឹងរ៉ូយ៉ាល់អានវើបនៅយូរ៉ូប៉ាលីកបានបង្ហាញថាការឆ្លាស់កីឡាករក្រុមថតទៅណែមហតស្ពឺរបស់លោកជូមូរីញ៉ូមិនមានដំណើរការល្អនោះទេនៅរាត្រីថ្ងៃអាទិត្យនេះពួកគេត្រូវតតាំងជាមួយប្រៃថុននៅព្រីមលីងដោយក្រុមមន់ខ្នៃមាសត្រូវការជ័យជំនះជាចាំបាច់ហើយកូនក្រុមរបស់លោកជូមូរីញ៉ូត្រូវលេងឲ្យបានល្អខ្សែបម្រើតាំងហ្គុយអិនដំបេឡេដែលខកខានការធ្វើដំណើរទៅប្រកួតនៅបែលហ្ស៊ិកអាចនឹងមានពេ
Steven Bergwijn និង Carlo Vinicius ដែលត្រូវបានបដូរចេញក្នុងតង់ទី 1 ថ្ងៃប្រកួតទល់នឹងក្រុម Anverm ទំនងជាមិនត្រូវបានជ្រើសរើសឲ្យចូលលេងជម្រើសដំបូងក្នុងការប្រកួតទល់នឹងក្រុម Brighton នោះទេ ខណៈ Gareth Bale ក៏ត្រូវអង្គុយកៅអីបំរុងផងដែរ បើតាមការចុះផ្សាយរបស់ Radio Talk Sport ជម្រើសដំបូងរបស់ Spurs ដែលអាចប្រកួតទល់នឹងក្រុម Python អាចមានដូចជា កីឡាករ Harry Kane កីឡាករ San កីឡាករ Luga កីឡាករ Ndombele កីឡាករ Sissoko កីឡាករ Hojbjerg កីឡាករ Rik Chulong កីឡាករ Dier កីឡាករ Alderweireld កីឡាករ Doherty និង កីឡាករ Loris មានតែកីឡាករ 12 រូបគុណដែល AC Ball បានច្រើនជាង Kevin De Bruyne នៅប្រវត្តិសាស្ត្រ Premier League មួយជើងដែល Kevin De Bruyne កាត់បាល់ AC ឲ្យទៅ Kyle Walker គឺជាបាល់ AC លើកទី 69 ហើយនៅក្របខណ្ឌ Premier League ខណៈឈ្មោះរបស់គេបានរំកិលមកលេងរៀងទី 13 កីឡាករ Belgic បង្ហាញខ្លួននៅក្របខណ្ឌកំពូលអង់គ្លេស ចំនួន 160 ប្រគួនរកបាន 37 ក្រុមនិង AC 69 លើក បើធៀបក្នុងកំណត់ត្រាប្រវត្តិសាស្ត្រ De Bruyne ស្មើជាមួយនឹង កីឡាករ 1 រូប និង ចាញ់កីឡាករ 12 រូប ដោយអ្នកចូលលេខរៀងទី 1 ធ្វើបាន 168 លើកឯណោះ ទី 13 កីឡាករ Kevin De Bruyne និង Ashley Young ធ្វើបាន 69 លើក ទី 12 កីឡាករ Andy Cole ធ្វើបាន 73 លើក ទី 11 កីឡាករ Thierry Henry ធ្វើបាន 74 លើក ទី 10 កីឡាករ Teddy Sheringham ធ្វើបាន 76 លើក ទី 9 កីឡាករ David Beckham ធ្វើបាន 80 លើក ទី 8 កីឡាករ James Milner ធ្វើបាន 84 លើក ទី 7 កីឡាករ Steven Gerrard ធ្វើបាន 92 លើក ទី 6 កីឡាករ David Silva ធ្វើបាន 93 លើក ទី 5 កីឡាករ Denis Bergkamp ធ្វើបាន 94 លើក ទី 4 កីឡាករ Frank Lampard ធ្វើបាន 102 លើក ទី 3 កីឡាករ Wayne Rooney ធ្វើបាន 103 លើក ទី 2 កីឡាករ Fabregas ធ្វើបាន 111 លើក